ចម្រាញ់យកអ្វីដែលល្អយកមកធ្វើជាគំរូឬក៏ទុកនៅក្នុងចិត្តហើយអ្វីដែលអាក្រក់គឺថាសូមបោះចោលទៅព្រៃកុំសូវយកហើយបើនិយាយទៅអាឡាអាក្រក់កុំយកតែម្ដងបាទ បាទឥឡូវនេះសូមអញ្ជើញពុកម៉ែបងប្អូនបាទសូមអញ្ជើញទស្សនាជាមួយនឹងក្រុមកំប្លែងទាំងអស់គ្នាដូចតទៅ បាក់ចិត្តហ្នឹងបាក់ចិត្តរឿងអីទៀតអីម៉ែហើយយាយហើយមើលแล้วម៉ែដល់ដង្ហើមធំម៉េច បាក់ចិត្តរឿងឪឯងហ្នឹងណានិយាយពីថាមឲ្យកំរិះហើយក្តាប់ហើយស្អិតនិយាយពីថាវែករងកនេះម៉ែធ្វើខ្លួននេះលួចលក់មេមន់ទេណាបើមកដល់ឃើញម៉ែធ្វើខ្លួនចឹងងាប់ទៀត តែ ហើយ ឲ្យទៀតហ្នឹងមកទៅ កំរិះណាមិនហ៊ានស៊ីស្អីទេរងឯងបុកតាមបិលទៅត្រីទេនេះកំរិះនោះកំរិះតៅ មកមកម៉ែអើយ អាអាអា មកចៃបុក អើយ អូយបុកដូចថៃហ្នឹងបុកបុក កុំកាន់អញខ្លាំងពេក ខ្ញុំមិនកាន់ខ្លាំងណាស់ខ្ញុំកាន់តិចតិចតា មកចាឯង លេងលេងដៃអញអញកោសិនអេអេអេ អូយមិនកាន់ណាគេ អូយ កាន់ តែ តែឯង ដូចពួកឯងចឹងណា អញខ្សោយហើយណាអញកោសិន ខ្ញុំប្រាប់ថាឯងពីមុនមិនមែនចឹងណាតាំងការជាមួយខ្ញុំមកបើឯងតែម៉ាក់ហ្នឹងក៏ខ្ញុំមិនស្រឡាញ់យកធ្វើប្តីហ្នឹងខ្ញុំនិយាយមែន លេងមាត់អញកោសិនអេអេអេ ខ្ញុំចង់សើចឯងនេះ វាហួសចិត្តពួកឯង ឯងឯងឯងទៅពេទ្យទៅអីទៅឯងឯង កុំកុំកុំចេះដឹងរឿងអញណាអញប្រាប់ឲ្យហើយដូងដូងមានសិទ្ធត្រឹមលួចមើល អឺឥឡូវអាងាចហ្នឹងខ្ញុំគិតថាទៅបេះស្វាយក្រោយផ្ទះយកមកបុកត្រីឆ្អើ បេះបេះស្វាយចង់សម្លាប់អញមែនបេះស្វាយចង់សម្លាប់អញមែន ហើយថៃហ្នឹង បេះស្វាយយកមកឲ្យឯងហូបមួយបបរមួយអីហ្នឹង អញអញអត់ស៊ីអញខំដាំតាំងអញអាយុម៉ាន ហើយបើឯង ខ្លួនមានក្បាលកូនឯង ជឿបែតាមមួយផ្លែតា ហើយបើឯងរិះម្លឹងម្លឹងឲ្យទុកយកទៅណាខ្ញុំឆ្ងល់ឯងនេះ ចង់ចង់ស៊ីកវិតយើងហ្នឹងកវិតយើងហ្នឹង កវិតណា កវិតមិនចាត់យកប៉ាត់គូតមក អូយមានណាគេបេះឡើងទៅដល់លើដើមឲ្យចិត្តមកចំហៀងយកមក មាន តា អាគេ នេះឯង ឲ្យពួកឯងចឹងទៅគំរីនោះគំរីគាត់ស្វ័យមួយកុំឲ្យបេះដែរ ចុះបើស៊ីអត់អស់អាណាទទួលខុសត្រូវ ទៅខ្ញុំសុំចិត្តទទួលខុសត្រូវ តាម៉ាន ឯងទៅពេទ្យក៏អីឯងឈឺឯងខកបានឯងអឺនេះឯង អឺអ្នកអើយ ចាគេសួរ អាដើរទៅស្រែយប់មិញឯងលឺអឺលបង អីហើយចា និយាយយប់មិញយកក្អកគូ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 ដេកលក់អីហូបអីខុសហើយ ហើយធ្វើភ្នែកក្ ក្អ អក កនិយាយវាក្អកខ្ញុំអត់បានដេកដែរហ្នឹងនេះឲ្យ ហេណាគេ និយាយថាយកមិញហ្នឹងណា នៅផ្ទះជាប់គ្នាស្អប់ ក្អកអញ្ចឹងផ្ទះជាប់គ្នាខ្ញុំលឺដល់ម៉ៃអត់បានសម្រាន ប៊ូ ទេ តើឯង ហើយក្អកហ្នឹងស្មានថាអញជាមែន ខ្ញុំថាអមឯងឈឺហ្នឹងមែនមែនទៅពេទ្យ ឯងនឹងឈឺពុក ឈឺអីគេក្អកហ្នឹង ល្បែងហ៎ ទៅជួសឈាមជួសអីមើលទៅ ហើយឯងថៃហ្នឹង ជួសឈាមដែរ ជួសឈាមមើលមេរោគតែយើងឈឺស្អី ហ្នឹងហើយ អញឈឺម៉ានអាទិត្យហើយវាអត់បាត់ តែដឹងហើយទៅជួសឈាមមើលបង អូមែនណាតោះនាំប្តីខ្ញុំទៅទីល្បង ឈាមជួសឈាមអស់ម៉ាន 25រៀល អញជួតែប្លាកសាំងអញជួតែប្លាកសាំងចេញឈាមរល ជួចឹងគេអត់វាដឹងលទ្ធផលថាកើតអីទេគេនោះគេមានម៉ាស៊ីនគេគេពិនិត្យតែវាច្បាស់លាស់ អញជួហើយអាគេប្រាប់អញហ្នឹងអញយកប្លាកសាំងមកចាក់ពុកអញជួហើយអញយកពិលឆ្លោះមើលចឹង ហើយអមឯងឃើញអី ឃើញរោគអីទេឈាមក្រហម ចាំ ទាំងវា ពួកឯងមើលចឹងមិនដឹងទៅទៅឲ្យពេទ្យគេ សាច់ ពិនិ ឈាមអមឯង ត្យ ហ្នឹងណាមានជំងឺក្នុងខ្លួនហើយស្លេកស្លាំងឲ្យភ្នែក ណែចេះ កុំកុំកុំចេះដាក់កញ្ញោប៉េះលើបើបើ អ្នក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 ខ្ញុំមកគាត់ឈឺអស់កម្លាំងចឹងខ្ញុំបបរឲ្យខ្ញុំសុំលុយទៅទិញត្រីងៀតគាត់អត់ឲ្យទេទាហូបមួយតែអំបិល ចង់ចង់និយាយដើមអញណា អត់ទេ អូយពុកក៏ខឹងម៉ែ ហើយទុកលុយទៅអីច្រើនមិនឆ្កល់របស់ឯងនេះ អញ មែនហ្នឹង ទុកទិញដីអញទុកទិញធ្លីចែកកូនចែកចៅអញហ៎ អូហើយចេះចុកអានឹងកាពះពវៀនអាចឲ្យលុយកាពះលុយពវៀនអស់ អញ ទិញថ្នាំលេប កាពះអញសួរគេហើយគេថាកាពះ បាទ ពេទ្យហ្នឹងហើយធ្វើ ធ្វើ ទុក អត់កាពះអញងាប់យូរហើយ ដឹងហើយតែឯងឈឺ បានកាពះ ឈឺកាពះខលខ្ញុំប្រាប់ឲ្យថ្នាំគេលក់ចុកថោកថោកឯង ម៉ានម៉ាន 100000ទេ ថៃហ្នឹងពុកធ្លាក់លើហ្នឹង ជួវក់ថ្មីចែកចៃនេះ ហេបើឯងចឹងណា គេចង់និយាយថាចេះអម៉ៃមានលុយច្រើនណាស់សុខភាពមិនអាចទិញបានទេជីវិតអម៉ៃក៏អត់ទិញបានដែរ អញមិនចង់អួតទេលុយអញមានប្រហែលជា2លានដុល្លារហ្នឹង ហ្នឹងហើយនិយាយពីថាស្អត់ស្ដាយឲ្យស្ដាយប្រពន្ធនៅក្មេងកូនពេញកំមុំហើយព្យាបាលជំងឺហ្នឹងឲ្យវិជាទៅឲ្យបានជួបជុំគ្នាបានយូរអី ចង់ដាក់ទំនីអញមែន មែនទេ ឆ្ងល់លោកឯង ខ្ញុំមិនដឹងឯងវាចាស់ ខ្ញុំនិយាយមិនស្ដាប់ទេអ្នកអើយ មើលប្រពន្ធអត់ខ្ចីញ៉ាញ់ហើយ លេបថ្នាំមកជាឲ្យបងឯងមានកម្លាំងព្រឹកដើរលេងកំពង់សោមកោះកុងព្រះវិហារសៀមរាបអីណោះ អស់លុយណាទួលខុសត្រូវ អញ រោទៀតទៅអស់លុយយើងរោទៀតទៅ មួយថ្ងៃទៅគំរីម៉េះតើ គឺមួយដែរ ហើយ ថ្ងៃថ្ងៃនៅតែផ្ទះនឹងលបងឯងបបួលចង់ទៅលេងពេញក៏អត់ ថៃបងថៃ ចុកទៀត ពេទ្យថៃទៀតឯងមកឯងជួយពេទ្យណាឯង យកយកជីវៈទ្វាយកជីវៈទ្វាអញដាំ ដា ដាំទឹកដាំទឹក6យកទឹក2 ឯងយកពេទ្យឯងធ្ងន់ណាស់ណាឯង អាហ្នឹងអមឯងចុកទីបើឯងចុកខ្លាំងឯង បាទហេហេភ្នែកក៏ស្លាប់អស់ហេបងហេ ឆ្លើយចឹង បងទៅ ទៅទៅទៅបង ហេក៏ខំអញងាប់មើល មែនទេអូនបងបងទៅពេទ្យ អញឈប់ភ្នែកមិន ធ្វើចឹងភ័យណាអម មែនអញមកចូលភ្នែកអញបោកភ្នែក ខ្ញុំភ័យឯង ភ័យវិញបង ទៅពុកទៅពេទ្យធ្វើចង់ឲ្យកូនចៅភ័យនេះទៅពេទ្យអម ទៅពេទ្យអស់ម៉ាន មកឯងមកអស់ តាមជំងឺយើង ហេហេ ទៅពេទ្យអស់ម៉ាន តាមប្រភេទជំងឺយើង ឯងទៅ30 40ម៉ឺនប៉ុណ្ណឹងទេក៏កាពះពវៀន 3 4 500ដុល្លារឯង មើលមាត់វាណាហាត់ 30 40ម៉ឺនអញសុកចិត្តទុកទិញត្រីឆ្អើស៊ី2ឆ្នាំ នេះខ្ញុំប្រាប់បងឯងអមឯងខ្ញុំប្រាប់បងឯងនេះអមឯងនេះបើសិនជាអមឯងងាត់ទៅប្រពន្ធអមឯងគេយកប្តីតិចគេចាយលុយនឹងអស់ហើយមិនព្រមទៅពេទ្យ អញអាណាហ៊ានយកពុនអញអញចាំចាប់ហេងបលិចផ្លាច់ប្រាប់ តបងតាមតាមតបង ខ្ញុំមិនដាច់ចិត្តពីឯងទេតួឯងអាម៉េចអាម៉ាក៏ដោយស៊ីអត់ស៊ីឃ្លានមួយគ្នាខ្ញុំហេវចង់មកឯង អញហេហេហេអញឆ្លោះឈាមហើយ អូឯងឆ្លោះឈាមហ៎ បងហេហេហេបកូន ឯងមិនទៅឆ្លោះឈាមទៅអោបគេឯង ឈាមចឹងឯងកុំប្រកា តានេះឆ្លោះឈាមចេះចេះ អញឆ្លោះឈាមទេ ឯងឆ្លោះឈាមទៅអោបគេឈាមមិនទៅអោបគេចឹង ធ្វើអញព្រឺច្បល់ហ្មង អញឆ្លោះឈាម តែចាស់ឯងតែមានចាស់ណាប៉ះហង អញឆ្លោះឈាមហើយ អោបគេឈាមឯងឆ្លោះឈាមហ៎ អូ ចាអូ បកូន ឃើញ ឃើញឃើញស្លាប់បានស្លាប់បានស្លាប់បានមែន មិនណា ដាច់ទៅហើមបាត់ហើយណាឈឺអត់ហ៊ានមើលរីថាំនេះអើយកាត់ចិត្តកាត់ថ្លើមតោះយកសពគាត់ទៅធ្វើបុណ្យតាមប្រពៃណី ជួយចាប់ចៃខ្ញុំជួយតែងនេះ បងជួយតែងឯង ឯងធ្វើមិនទៅបងគិតមិនទេ យកគាត់ទៅធ្វើបុណ្យនៅវត្ត បុណ្យនៅវត្តបាច់ បុណ្យហ្នឹងឯងផ្ទះខ្ញុំ អាបុណ្យនៅផ្ទះបបូជានៅវត្ត អើយឯងឯងមិនខ្លួនស្ដាប់ឯងលបងអាស្ដាប់អត់ទេស្ដាប់អត់ហូបអីឲ្យហូបអីក៏អត់ហូបឲ្យតែពេលក៏អត់ទៅមួយថ្ងៃមកពីគាត់រីពេកខាំពេកឡើយចឹង ឡើយលុយរាប់លានដុល្លារអត់អត់ទិញតតតតលេ ឯងបាច់3រួចអត់ជួយគ្នាទៅជាកកោសោះមិនញ៉ាំអូយមកណាទៀតណា ឯងចេះ អត់អត់ចាប់កន្លែងនេះទៀតអូចាប់បងប្អូនអញលោក ខ្ញុំមិនចាំមកទេឯង អូបងប្អូនអញអូយវាអោបអោបចំប្រអប់លេងទៀត អូយគាត់ចង់ណាជួយប្លែកទៀតអត់ទេជួយចាំចង់ឲ្យឯងឯងជួយប្លែកស្អីប្លែកខ្ញុំទៀតចាបាយលេង ចេញមកឯងកុំឲ្យអោបកុំតិចដួលមកឯង ដល់ចង់មាត់តែខ្ញុំលេងអីអីហ្នឹងហើយកុំអើកុំអើមាត់កុំអើម៉ែកុំផ្សាយយិតទៀតទៅអើយតែឡើយមានតែវិធីមួយទេខ្លាចយិតទៀតយកក្បាច់មកកាត់កាត់ផ្សាយកុំឲ្យវាយិត ជួយសែងគាត់គាត់ផ្សាយចឹងហើយ អូយគូសក់មកហើយណាខ្មោចឯផុយផុយណាស់ហើយឯងមកឆ្លាក់ហើយមកមកនេះតែខ្មៅខ្វាញ់ទៅផុយចឹងឯងឯងផុយហើយផុយហើយខ្លាឡាទៅវត្តទៅនេះហើយផុយអស់ហើយមកលេងឯងអូយរឹងល្អមែនលោកចាឯងរឹងហើយឯងមកអ្នកជួយឯងឯងគេលបងទៅឆាយំមកបាលអត់ដែលធ្វើអីទេប្លង់តែចាប់ព្រលឹងយំយំយំអីឯងយំបាលក្រហមក្រហមកណាត់សអូយខ្លាចហើយខ្លាចហើយអាស្រុកឋាននរកនេះបាក់ដល់ឡើងកោជប់មកសាណាអត់មានហ្មងហើយលូការងារប៉ុណ្ណឹងឯងលូម៉េវាវាពិបាករកមេមកមេមេសូមគ្រប់លោកយមរាជយមរាជឡាសុខសប្បាយទេមានសុខទេទំកោខ្យល់ហើយអត់ងាប់ណាឯងងាប់អីទៀតបើងាប់នៅហ្នឹងហើយឯងអើយដល់ឈ្នំអាព្រលឹងខ្មោចចូលស្អីនោះឯងធ្វើរឹកធ្វើពៀមកដើរមកប្រៃប្រៃនៅផ្លែជុំមកហ្នឹងមកហ្នឹងអាធ្វើរឹកធ្វើពៀឯងដឹងឯងដឹងម៉ោងប៉ុន្មានម៉ោង2:10ហ្នឹងលោកយមរាជអាហ្នឹងខ្មោចទំនើងឯងងាប់ដោយសារអីខ្យល់ជុះមែនទេងាប់ដោយសារគេសម្លាប់អូផ្ទះបាញ់អញ្ចឹងមែនទេហើយបានគេសម្លាប់ប្រពន្ធហើយមែនប្រពន្ធសម្លាប់អភ័ព្វណាស់នេះរាត្រីដ៏សែនត្រជាក់មួយអូយអញជាខ្លាំងអត់មានលោកខែនោះលោកខែនោះខែណាដែលកំពុងតែរះចែងចាំងខ្ញុំនៅប្រពន្ធរបស់ខ្ញុំអូចឹងមិនទៅបរោះម៉ូតូអីចូលអត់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 បរោះទេងាប់ដូចឈួតអានេះអានេះងាប់រាក់រាក់ចឹងតែហៅព្រលឹងមួយទៀតព្រលឹងទៀតអាហៅព្រលឹងមួយទៀតងាប់ស្រាស្រាអូព្រលឹងដែលស្លាប់បន្តបន្ទាប់សូមអញ្ជើញយាងចូលណាខ្មោច ួតទេអូខ្មោចចិនហ្នឹង ួតទេហើយ ពឺក្បាលហើយលុយបាទមកនេះ អើលើឡើងសួរចម្លើយអាយើងសួរថាងាប់ដោយសារអីអូលោកម្ចាស់ហើយខ្ញុំងាប់ដោយសារខ្ញុំហ្នឹងវាកោសជប់ពីមុនធ្វើអីកោសជប់ហ្នឹងឯងអឺចឹងម៉ែរកឲ្យកោសជប់ឃើញសោះបាទខ្ញុំដើរចលាប់ណាលោកម្ចាស់ខ្ញុំដើរចលាប់អើយរកបានអត់កោសជប់ហ្នឹងអូសម្រស់អត់សូវបានបានតែដៃរាវរាវអីគេអើបើមិនជឿខ្ញុំរាវអាឆាងាប់ហើយនៅអត់ចោលចរិតអេ ងាប់ទេ មកលោកម្ចាស់ខ្ញុំសុំរាវតិចអេភ្លើលោកមុនរាវអញមកជប់ ភ្លើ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 អើយរាវរាវរកអីរាវរាវរកលុយហ្នឹងណាហេតាមពិតថ្ងៃហ្នឹងងាប់ដោយសារខ្ញុំលួចលុយគេគេវាយងាប់ដែរអូជាប៉ែនេះកោសជប់ដៃរាវថោកកប៉ៅទេចុះអាណាស្រឡាញ់មកមុខចឹងហ្នឹងដល់លួចដូចទៀបចឹងងាប់ដោយសារលួចគេចឹងចាលោកម្ចាស់អីគេអានេះព្រលឹងមកថ្មីមកថ្មីអា ទឺទឺទឺ ហើយមក ទឺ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  ជុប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 វិញ តើណែតើណែតើណែ អោកាន់ទីកន្លែង មកអង្គុយចុះ ខ្ញុំអត់ចង់ហ៊ានចោល ចូលតើ អើយខ្លាចហើយ ពីឲ្យមានកណាត់ស ងាប់ថ្មីថ្មីគេអត់មានកណាត់សទេតាមការពិតអ្នកឯងត្រូវស្រាតមក យាយយាយឯងមកពីណាយាយ មើលមិនថាយាយហ៎ វាចងមកអញ្ចឹង ហៅខ្ញុំមក មើលពលឹងថ្មីអ្នកឯងឈ្មោះអីអាក្រូច ហើយប្រាប់លោកម្ចាស់ភ្លាមតែអាក្រូច លោកដូរឈ្មោះអញរំឃើញ ឡើយប្រាប់តើអាចរណៃ ឯងងាប់ដោយសារអី ខ្ញុំមកដឹងថាខ្ញុំងាប់ដោយសារអីទេតែគាត់ថាដឹងថារៀបដាច់ចោលហ្នឹងអោបម្នាក់ឈ្មោះកាភេមកអា អោបពុនវិញឯង អោបពេញពេញដៃហ្មង អូនេះឆ្លងទាំងដួងផ្អែម អត់អីទេក៏អោបអត់ឆ្លងទេ យើងប្រាប់ឯងតាមត្រង់អាក្រូចកាលឯងនៅរស់ឯងជាអ្នកមានទ្រព្យមានសម្បត្តិមានលុយស្រុកដំក៏ប៉ុន្តែឯងរិះថាមិនរៀបចាយវាទេ ហ្នឹង មានលុយសុកចិត្តដើរទិញដីទិញអីណា តាមពិតលោកម្ចាស់វាអត់ត្រូវមានទោសម៉ាត់ទេ វាមានទោសមកណា ធ្វើបាបគេទេ វាងាប់ដោយសារវាអត់ឃ្លាន វាអត់ បលែងខ្ញុំវិញបលែងខ្ញុំវិញ លេងបើដល់ទីនេះអត់ដូ ឯងងាប់បាត់ហើយ ខ្ញុំគាត់នៅក្នុងនាមមួយងាប់សាកល្បងទេ រូបឯងគេដុតបាត់ហើយឯងទៅនៅណា អើយទៅនៅមកធ្នង យើងប្រាប់ឯងណាកាលឯងនៅរស់ឯងណាខំទ្រព្យសម្បត្តិអីអត់ហ៊ានទិញអីទេឥឡូវងាប់ទៅបានអីមកឃើញទេ ឥឡូវលោកម្ចាស់ ហ៎ ឲ្យបលឹងខ្មោចទៅនៅមួយកន្លែងចាំយើងដាក់ទរណកម្មតាមកម្រិតទោស ខ្ញុំនឹកឃើញហើយងាប់មករឿងខ្ញុំអត់ស៊ីអត់ចុកសោះ ណាឃើញទេអាភាពបាត់ ឥឡូវប្រពន្ធឯងទៅមើលប្រហែលខែហើយ និយាយទៅលៀសមកកំប៉ុងខ្ញុំស៊ីបាន3ពេល ឃើញទេ បាទ ត្រីឆ្អើមមួយខ្ញុំឆ្លបាន3ពេល អូ ផងទាក៏ដោយអីក៏ដោយធ្វើជ្រូកមេឃហងអីហងបាន3ពេលមួយ ណែតាក្រូចណាបើអត់គ្នាគ្នាខ្ញុំទៅកំដរបានអត់ អឺអត់រួចទេខ្ញុំអត់ចេះបាញ់ក្រោយ អត់អីទេ ឥឡូវចេះមុននឹងយកខ្ញុំទៅដាក់ទោសខ្ញុំសុំតាមបន្តិចឲ្យទៅមើលពុកប្រពន្ធខ្ញុំមួយផ្លែតចុងក្រោយទេ ទៅមើលហ៎ បាទ បានដោយសារឯងអត់មានទោសធ្ងន់យើងអាចជូនឯងទៅបាន បាទ អញ្ចឹងអ្នក បើមក ខ្មោចទាំងអស់នេះចូលទៅកន្លែងឃុំឃាំងរៀងខ្លួនចាំមកវិញចាំកាត់ទោស កំពូលអ្នកមានមានដោយសាររន្ទះបាញ់ក៏មុនខ្ញុំឈួតណាឈួតលេលើលេលើណារន្ទះបាញ់មកមេក្របធំមកទៅជាមនុស្សឆ្លាតចេះដឹងនឹងចេះមកពីណាសង្ស័យចំណេះមកតាមផ្ទះហ្នឹងហ្មងដល់ពេលចឹងមានកំណត់ចេះចង់បានប្រពន្ធដល់ពេលយកប្រពន្ធចំប្រពន្ធមកទឹកឥឡូវនេះប្តីចង់គេអាប្តីដើមគេងាប់បាត់ហើយគេអសអាគេអាកគេដីស្រែរាប់ម៉ឺនហិកតាលុយកាក់មាសប្រាក់អាតាអត់ចេះចាយផងនេះទៅងាប់ទៅអត់បាត់អូឯងនេះនៅចាយមិនឯងវេទនាចង់ងាប់ ឯងណាអានេះគាត់ថានាំកូនទៅដើរលេងមកណា ទៅណាទៅទៅចង់ជិះយន្តហោះចង់ជិះយន្តហេជិះទៅ យន្តហេយន្តហេមកណា អាយន្តហោះអាហ្នឹងមានស្លាបអាយន្តហេនៅកតោបតូ ចិត្តតែមានមកកតោបតូណា ឯងណាអឺឯងប្រាប់ខ្ញុំមកឯងចង់ហូបអីប្រាប់ខ្ញុំខ្ញុំកំងទុកឯងណា កូនឯងចង់ទៅលេងប្រទេសណាទៅទៅចង់ស៊ីបកងបគាបកឹកបគួយ ណាអត់ហូបទេបគា ចង់ស៊ីខ្យងខ្ចៅត្រីប្រភេទណាត្រីសមុទ្រត្រីស្រែត្រីលើអាកាសចង់ស៊ីដៃណូសរតម្រៃចាំផ្លេ ហូបចង់អស់ហើយឯងហូបចង់អស់ហើយ អាហ្នឹងតែលុយអញឯណាអញរត់ទុកឯណា ហីគេមើលយើងឃើញទេ អូលុយនៅ3 4 5ហប់ទៀតនៅសល់ ថាយើងចាយរៀងស្ទើលុយលក់មួយហិកតាបាន10លានមកចាយអីទៀត ដីអញអញខំទិញអាដីអញ ណែ ដីខ្ញុំច្រើនណាស់បង យើងអត់លឺទេ មកហូបលើលោកយើងនេះណាមើលតាំងពីសัตว์អ្វីក៏ដោយតាំងសัตว์ស្លាបសัตว์ក្នុងទឹក ហូប ត្រីសាច់ជ្រូកពពែគោមន់ទាស៊ីអស់ហើយយើងរងថ្ងៃនៅសល់តែអាចមិនទាន់ស៊ីទេនេះ អូយស្អី អញអញស៊ីតែពងទា វាមានពេកមិនដឹងស៊ីស្អី រងថ្ងៃមួយថ្ងៃ 7គីឡូសាច់គោ ឥឡូវយើងនិយាយសាប់លឺទេ ឥឡូវឥឡូវឥឡូវកូនណាកូនឯងទៅរៀបចំខោអាវ កូនឯងទៅ រៀបចំខោអាវ ទៅទឹកទឹកទឹកក្រុម ខោអាវរៀបចំខោអាវទៅលេងកំពង់សោមកូន ហើយចាំអញអត់ទៅរៀបខោអាវអឺម៉ែនៅនិយាយជាមួយឪឯង ទៅកូនទៅ ទៅលេងត្រឹមកំពង់សឹងបានហើយ ទុកឲ្យទុកឲ្យប៉ានិងម៉ាក់សមយុទ្ធសមយុទ្ធបាញ់ ណែអេញអញខំត្រួសត្រាយផ្លូវណា នេះប្តីហៅអើយចង់សួរអញដូចឆោតថាកាលប្តីឯងនៅតាតាញីញ័រហ្នឹងគាត់គាត់ល្អទេគាត់បានទេអាពេលការងារអីក៏ អញបានបែបយ៉ាងទាំងអស់ អូអត់សោះអត់តែលេងហ្មង អញកញោបែឥឡូវ អត់អត់អត់មិនតែបានស្អីទេ លក្ខណៈចង់និយាយថាដល់ពេលមានការងារទៅធ្វើលក្ខណៈអញីអញ័រមែនទេ អូញ័រ មើលអត់ឃើញ និយាយពីថាដៃវិញត្រាក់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 ញ័រ ហើយដល់ពេលបើបានបងប្តីក្មេង ហាត់ហាត់ហាត់ អញហែងកុំនិយាយដើមអញណា មិនបង វាមើលយើងឃើញ មើលអត់ឃើញទេ ហើយបងថៃបងថៃ អញអញធ្លាប់អត់ផ្ទះបាញ់មានអានេះអានេះវាយហ្មងមែនផ្ទះបាញ់ហ្នឹងណាវាយហ្មង មកឯងថៃ បងឯងសង្ស័យអាចចាយលាក់ត្រីហ្មងណា បងឯងនិយាយប្រាប់ខ្ញុំបងឯងចង់ហូបអីក៏បានដែរ ឃើញទេ យើងចង់ឲ្យស្នេហាយើងពីមុខក៏ធ្លាប់ហើយណាជំនាញក៏ហើយហើយល្ងាចនេះឌីសុំពីក្រោយ អញអត់អញអញអានេះអាត សុំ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 ថឹបឯងពីក្រោយនេះ ថឹបចេះហើយ ហ្នឹង អញណា មានសាច់មានឈាមក៏នេះអូនឯងកុំគិតទៅតាកាចាស់ហ្នឹងងាប់ទៅដោយសារសារិះថាំ កុំដៀលគាត់ មិនប្រយោជន៍អ្វីដែលរកបានគឺមិនប្រយោជន៍មិនប្រយោជន៍មែនណាបាច់គុណបងបង្រៀនឲ្យខ្លួនឯងចេះបាច់គុណ បាច់គុណឃើញមិន យើងមានអាចនឹងមានចោលចូលណាណាណា អូចឹងអា ឥឡូវចាអូនយើងអូនហ្នឹងហ្នឹងអូនអូនឥឡូវអូនឯងចង់នៅនៅម្នាក់ឯងចុះបងទៅក្រោមហើយបើនៅទៀតអាចបោកក្បាលយើងវាយរហូតបង តាលេងតា តាមកមកមកទៅគិ គិលូគិលូគិលូ ប្តីចប់ប្តីផាត់លោអង្គឃើញហ៎ តាក្រោយ ឃើញហ៎ឃើញហ៎ អ្នកឯងឃើញអត់ណាការរិះខំការដែលសន្សំខំប្រឹងមកពីមុនមានន័យអីឃើញទេ ពេប ពើមាត់ណា ណែឲ្យណាណែអីយើងមានលុយមិនរិះខំថ្នាក់ដល់ត្រីឆ្អើសន្លក់មកជាហៀងសលុទឹកត្រីបានពីពេលចឹងឯងយើងគួរតែចាយអ្វីដែលយើងត្រូវចាយ ហ្នឹងហើយ គាត់ណាមកហូបសោះក៏ស្វាយសិតតែឡើងទៅចិត្តដល់លើ អើយ ដល់ដល់យើងស្លាប់ទៅឃើញហ៎ឃើញគេចាយទ្របយើងបង្ងើយហ៎ ខ្ញុំកោហើយចាំមើលខ្ញុំរស់វិញខ្ញុំទៅចាយអ រស់វិញនឹងកាលឥឡូវតាក្រូចណាខ្ញុំប្រាប់យើងចាយមែនក៏ប៉ុន្តែចាយឲ្យមានកម្រិតឲ្យមានគោលដៅមិនចេះដើរចាយដេះដាស់អាងមានលុយណា បាទ ហ្នឹងហើយគេឆ្លៀតធ្វើឯងត្រូវហើយយើងមានលុយយើងឆ្លៀតធ្វើបន់ធ្វើទានផង ធ្វើអីខ្លះទៅ ណា បាទអើឥឡូវលោកម្ចាស់គាត់អត់សូវមានកម្មពៀប្រមាណមិនបាច់ឲ្យទៅនរកទេព្រោះគាត់អត់មានសម្លាប់គេគាត់បង្អត់ខ្លួនឯងចឹងល្មមល្មមឲ្យគាត់ទៅចាប់ជាតិទៅ ហើយមមមទៅខ្ញុំកើតក្រោយខ្ញុំលេងរិះថាំពេកចឹងហើយខ្ញុំចាយខ្លះខ្ញុំទុកខ្លះខ្ញុំរខ្លះហ្នឹង ធ្វើបន់ខ្លះចឹងទៅ ខ្លះទៅ ធ្វើទៀនខ្លះ អើបើចឹងចាប់ពេលហ្នឹងទៅដឹងខ្លួនទេណា ដឹងខ្លួនហើយ ហើយពួកយើងតាណា ចប់ហើយ ចប់ហើយយកតាណា អរគុណហើយបាទរឿងប្លែកសិនមកចប់ប៉ុណ្ណេះសូមតាំងតែខ្ញុំអស់អាវពាក់ទៀតហើយបាទ អរគុណបាទនៅពេលនេះបងប្អូនសូមជួយទស្សនានៅក្រុមកំប្លែងរបស់ CTN លើកយករឿងមួយក្រោមចំណងជើងថាជុំពាក់កម្មសូមអញ្ជើញទស្សនាទាំងអស់គ្នាដូចតទៅ ញ័រតែដៃទេចាស់មែនតែញ័រតែដៃទេក្រៅពីដៃអត់ញ័រទេផ្លឹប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 វាអាហ្នឹងវាស៊ីសងលើយើងហូបចំណីត្រូវតាកម្លាំងវានៅអេមដែររងឯងនៅតែពីរអ្នកម៉ែវាអត់ឲ្យកូនចៅអីមកចិត្តទេវាដឹងរឿងយើងឃើញញ័រតែដៃឃើញអាដៃហ្នឹងវាញ័ររកអីវាញ័រទាញរកផ្លូវហ្មងទាញយើងទៅដើររកផ្លូវងាប់ហើយដល់ក្មេង ដ ប្រពន្ធខ្ញុំក្មេងទេតែក្អកអត់ឈប់ទ្រមហ្មងអើវាទ្រមមកយប់មកយប់ដោយសារតែឯងហ្នឹងណាធ្វើម៉េចបើវានៅកើតណែកើតស្អីហ៎កើតស្អីវានៅងើបដើរជុំវិញផ្ទះអីកើតតានេះនិយាយឈួតទេអីនេះឈួតមិនក៏ដើរជុំវិញផ្ទះឈួតប្រុកប្រុកមើលខ្លាចគីឡូមានចោលមានអីមកចាស់ក្នុងច្បាច់ដៃច្បាច់ជើងឲ្យមកយប់មកយប់ហ្នឹងវាទ្រមកកន្លែងហ្នឹងណាវាឯងមានច្បាច់ដៃអីវាហួសដៃទៅវាមានបញ្ហាអើវាជ្រុលព្រោះចុះយើងប្តីប្រពន្ធក៏ជ្រុលប៉ុណ្ណឹងក៏ប្រកាន់ដែរខ្ញុំមិនប្រកាន់ទេឥឡូវខ្ញុំប្រាប់ឯងច្បាច់អញវិញទៅចុះខ្ញុំចេះច្បាច់ទេខ្ញុំឆ្ងល់ឯងហ៎នៅតែពីអ្នកខ្ញុំឲ្យឯងចបាយចិត្តម៉េះឲ្យកូនមកម្ដងម្ដងឲ្យវាចេះតែទ្រឹស្មោជាមួយនឹងកូនម៉េះហ่ะខ្ញុំមិនដឹងគំនិតអ្នកណាខ្ញុំអត់ដឹងគំនិតខ្ញុំកុំឲ្យទទួលយករបស់កូនខ្លាចជាពាក់កម្មវាធ្វើអីក៏ដោយវាជូនអីក៏ដោយកុំទទួលយើងងាប់ទៅជារឿងរបស់យើងបើកូនយកមកជូនកុំទទួលខ្ញុំយកកុំយកកុំទទួលខ្លាចជាពាក់កម្មវាលឺទេឥឡូវខ្ញុំតាមឯងណាអើមកមកមកពុកម៉ែរៀបសួរម៉ែបាទខ្ញុំអីមកអូនទៅឃើញថាខែមន់សន់ទៅដាំបាយស្ងោមន់យកមកឲ្យពុកឲ្យម៉ែភាសានេះខ្ញុំខ្ញុំខ្ញុំតាមឯងណាម៉ែនេះនេះខ្សែកខ្ញុំទៅផ្សារព្រឹកមិញខ្ញុំឃើញរបស់ល្អទិញយកផ្ញើមកឯងហ្នឹងណាស្លាទីនយើងតែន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 យកមកឲ្យម៉ែឯងងាប់មែនងាប់អត់ពុកពាក់ឥឡូវចោលឃើញហើយមកក្បាច់កងាប់ឥឡូវខ្ញុំខ្ញុំខ្ញុំទិញឲ្យម៉ែពាក់ស្អាតទៅវត្តទៅវាអីមើលទៅទំនងចាស់ទុំហ្នឹងអត់ពុកអត់មានវត្តវាអីស៊ីមួយខ្សែកទេឯងឯងស្អាតនេះបាយសម្លជូនពកឯងស្អាតដែរតានេះស្អាតកុំយកកុំយកកុំយកប៉េះឥឡូវណែម៉ែពាក់ទៅម៉ែអត់អីទេម៉ែពាក់ទៅហាកុំពាក់បានចិត្តខ្ញុំទៅពុកយីចង់ញុះញង់គ្រួសារគេមែនបងជូនលុយពុកជូនពុកខែមន់សន់ដៅ60ដុល្លារទុកគ្រាន់ហូបកាហ្វេព្រឹកកាហ្វេទៅវត្តតែអីពុកម៉ែក៏បានថៃណាពុកលុយកាក់អញមិនទាន់ដល់ថ្នាក់អត់ទេចឹកនេះសដានចិត្តកូនតាពុក60ប៉ាឯងអញរាប់កុំយកដៃប៉ះ 60 ខ្សែកម៉ែខ្សែកម៉ែទុកទៅកុំឲ្យពុកឃើញឯងមើលត្បូងស្អាតណាស់ណាត្បូងណាត្បូងទឹមមកពុកអញយកក៏បានដែរប៉ុន្តែចាំអញសងវិញម៉ែសងអីពុកពុកកូនគិតសងគិតចពាក់អីអើណាទៅគិតចឹងខ្ញុំមកជួនទៅឯងគេបនខែមន់សិនទៅអានទឹកតាទៅទៅទៅបានទៅទៅទៅបានទៅទៅទៅចាំអញដាំយកទៅសងវិញអញយកសងបាច់ទេអើបាច់ទេគិតខ្ចីអីលុយគូអញសងមាសគូអញសងអញចោះយកសិនហើយតិចឲ្យម៉ែសងហ្នឹងពុកអូយនិយាយច្រើនណាស់មីនាងទៅអញម៉ែទៅទៅដល់ពាក់អាម៉ែណាហើយមើលថែសាខ្លួនផងឪលាហើយម៉ែលាហើយយកមុខយកមាត់ណាយកមុខឯងខ្ញុំពាក់ឲ្យឯងហ៊ាននេះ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 ទីងហ៊ាននេះហ៊ាននេះយកអស់ចិត្តវាទៅបោះចឹងចឹងពុកអើយម៉ែអឺម៉ែពុកអឺនេះបានអីមកកូនណែណែណែអាស្អីកូនបានអីមកអាស្អីទៀតអាពុកពុកម៉ែសុខសប្បាយពុកអាមានអីកូនណែពុកនេះយប់ប្រលប់ត្រូវការភ្លឺក្នុងផ្ទះយើងមើលសัตว์មើលធាតម៉ាយអាឯងធ្វើមើលតែខ្លួនឯងសិនមើលពុកប្រកាន់ខុសត្រូវអីពុកពេញចិត្តរបស់ហ្នឹងអីកុំមកច្បាច់អញឯងបាទអញទន់ចាស់ទេខ្ញុំច្បាច់កាយពុកឈឺសរសៃឈឺតសងឲ្យពុកស្រួលខ្លួនហើយច្បាច់ប៉ុណ្ណឹងចាំអញសងវិញអញទៅសងដល់ផ្ទះគាត់ច្បាច់បើថាមិនព្រមអញសងណែណែណែពុកណែខ្ញុំឥឡូវមិនសូវបានមកលេងពុកនៅឆ្ងាយអញ្ចឹងទៀតណាទិញឲ្យពុកមួយគាត់ណាតំណាក់តំណងអីឥឡូវស្រួលណាស់ស្តុកជើងពុកតិចតិចតិចស្អីគេហ្នឹងស្អីគេទូរស័ព្ទនេះចំនួនអញទៅសេតាជីវុតបាញ់តែជាពីមអញសេសវុតហើយអញមូក្របជាពីមបាញ់ផ្លោយនោះលាក់នោះអរ៉ាល់អីបងអញប្រើតែចាប់ប្រើតែលោកហើយមកអញប្រើទូរស័ព្ទអញចេះប្រើអានេះវាលឿន គាត់ថាគាត់ពុកឯងចុចចុចចុចលេខបាច់ចុចទៅមកចង់និយាយមួយខ្ញុំនិយាយមួយខ្ញុំហ្មង លឿនអីជាងជាពីមអញ ឯណាយកទៅកូនឲ្យហើយយកទៅ អាបើថាឯងថាចឹងយកក៏យកចាំអញសងវិញ អាអា សងទៀត ចាំអញសង អត់តែចាំអញមានបានអញសងវិញ អញសង តែចាំអញរកស អត់ ងវិញ មានមានបានអញសងស្អែកស្អែកទៅ ទៅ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 អញធុញណា ចាកុំបានឃើញមុខឡើងអញធុញណាមែន ហើយពុកប្រើបច្ឆេះស្រួលបួលគាត់ទាញកត្រាក់មកឆេះហ្មង អាទៅ លាពុកម៉ែបាច់អីទេ អើទៅគិតតែខ្លួនឯងទៅ មកខ្ញុំយកទុក យ៉ាត់បាត់របស់គេ 3ឆ្នាំកន្លងផុតទៅតាក្រូចយាយតយក៏បានមរណភាព វេទនារហូត យមរាជ ថ្ងៃនេះនៅឋានយមរាជបានធ្វើសន្និសីទកាសែតបាទពិភាក្សាពីរឿងប្រែតប្រចាំឆ្នាំពាក់ព័ន្ធនឹងខ្មោចដែលស្លាប់ថ្មីថ្មីខ្មោចតៃហោងខ្មោចងាប់ស្របច្បាប់និងខ្មោចងាប់អត់មានច្បាប់ ឥឡូវហៅពលឹងខ្មោចទាំងពីរឲ្យមកជួបយើង មកហើយមកហើយ វាបបាក់ចាត់ ទាញមកអាគ្រិត អូយ អា អីយ៉ាមិនណាអញយមរាជ លុតសង្គងចុះ យមរាជឲ្យមើលអាណាចាស់ជាងចុះ លុតសង្គងចុះឆាប់ ឯងអត់គោរពយមរាជទេឯងតិចងាប់ភាសាទៀត សូមគោរពលោកយមរាជខ្ញុំមកធ្វើអីខ្ញុំខុសអីបានទាញខ្ញុំ ខ្ញុំមកខ្ញុំប្រាប់លបងឯង អីលបង យរុំយមរាជ យមរាជ ហ្នឹងហើយយមអីយមមកតែខ្ញុំមកនៅឋានកណ្ដាលខ្ញុំធ្វើប៉ុនណា ឯងធ្វើប៉ុនមិនខ្លះឥឡូវរ៉ៃរ៉ាប់មក ខ្ញុំមិនដែលធ្វើខុសទេណា ខ្ញុំធ្វើប៉ុនរាល់ថ្ងៃ ធ្វើប៉ុនរាល់ថ្ងៃ តាឯងមានទោសដល់មានទោសអីអត់ ទោសអី ទោសដោយសារតែឯងគិតខ្លីគិតគំនិតអាក្រក់ទៅលើកូនកូនខំយកនំចំណីមកជូនដឹងដឹងគុណឪពុកឪពុកមិនទទួលយកទៅជាហ្នឹងចាំអញយកសងឯងវិញអាពាក្យមួយម៉ាត់នេះហើយគឺជាកម្មពៀ ទៅយកអីពាក្យកម្មកូន អើពាក្យកម្មកូនយកទៅ ហ្នឹងគេហៅថាពាក្យកម្មកូនហ្នឹង ណាត់យើងណាតានិយាយពីនេះឯងកូនជូននំជូនចំណីជូនលុយជូនកាក់ណានេះជាសទ្ធារបស់កូនហើយយើងអាងអីហ៎ចាំអញសងចាំអញសង ឥឡូវជាពាក្យកម្មពៀកូនតើឯងតាំងប្តីតាំងប្រពន្ធត្រូវចាប់ជាតិជាឆ្កែជាឆ្មាទៅរស់នៅជាមួយនឹងកូនវិញដើម្បីសងកម្មពៀដែលយើងបានចម្ពាក់គេ ទៅទៅតាមបំរើដោះបំណុលរបស់កូនកូនមិនឲ្យយើងបានទេក៏ប៉ុន្តែកម្មរបស់យើង អូអត់ទៅទេ អីអត់ទៅបញ្ជារបស់យមរាជយមបាលត្រូវតែទៅ អូទៅកើតទៅឆ្កែ អើកើតឆ្កែកើតឆ្មា ងាប់ ឲ្យទៅនៅផ្ទះកូន លុយកាក់ដែលកូនជូនទាំងបានបានវាคล้ายទៅជាដុំមាសយ៉ាងច្រើនដូច្នេះតើឯងត្រូវយកមាសនេះទៅសងឲ្យកូនវិញ អាលុយកប់អាលុយខ្សែកខ្សែអីកប់នៅចិត្តចដើហ្នឹងយកទៅឲ្យកូនវិញលឺហ៎ អត់មានកម្មពី អើហ្នឹងហើយ ចឹងមកពីតាឯងណាតាឯងឆ្កែខ្ញុំទេឥឡូវតទៅធ្វើឆ្មា ចឹងខ្ញុំធ្វើទាំងឆ្កែធ្វើទាំងឆ្មា ធ្វើអីធ្វើទៅ ឲ្យធ្វើតែឆ្កែទេជ័យនេះទៅធ្វើឆ្មាតាមបំរើកូនរបស់យើងដើម្បីឲ្យផុតកម្មពៀ អរគុណណាក្មួយ អរេក្មួយ ឯង ទៅហើយ លោកព្រលឹងតាដើម្បីឲ្យទៅចាប់ទៀត អញចាប់ជាតិស្អែនេះ យកមកផងយកមកផងមកទៅ ទៅយករួចតែខ្លួនណា ឆ្កែគេច្រឡំតែឆ្កែអត់ត្រូវ ឃើញឯងមកពីឯងហ្នឹងពាក់កម្មកូនហ្នឹងវាវេទនានោះវេទនា គេថាម៉ាសាត់មានអីថោកទៀតជាងឆ្កែទេ កូនខំយកបាយសម្លបាយទឹកនំចំណីមកជូនចាំអញសងវិញនឹងមកពីឯងហ្នឹងអញអត់ដឹងអីហ៎ សាឲ្យយកទៅយកទៅមិនសងវាវិញទេ ឲ្យសំមុខធ្វើឆ្កែណា ឥឡូវនឹងតែសងវាមិន វាវាដាក់តួត្រូវទៀតវាសំមកវាដូចវាដូចមែនទេបងឃើញស៊ីហ៎ ស៊ីហើយ អាក្រោចតា គ្មានអីថោកទាបជាងឆ្កែហើយក៏គ្មានអីឆ្ងាញ់ជាងឆ្កែដែរហើយគេចេះដាក់ឈ្មោះណាជ្រូកវាសំជ្រូកឆ្មាសំឆ្មាឆ្កែសំនឹងមុខឆ្កែមក ចឹងបានថាឯងខ្ញុំមិនខំជាយាមអារឿងកេះវានាំវាឲ្យទៅយកទ្រព្យសម្បត្តិនឹងអត់វាអត់ទៅតាមឯង ខ្ញុំលែងខ្ញុំលែងតកេះវាហើយថ្ងៃមុនចង់ប្រាប់ថាកេះនេះកូនមាសនៅនេះម៉ែទុកនៅនេះពីរជើងប៉ើងដូចសម្លៃ អើឯងថាកូនណាកូនវាមិនចេះតាមភាសាឆ្កែណាតើឯងមកជើងផ្លាប់មើលតានាណាអើយអញខំលិតតាំងពីជើងដល់នេះដល់នៅកញ្ចោញគូនវាថាសើពីធាត់ឯងទៀតអញ ឥឡូវថ្ងៃហ្នឹងត្រូវប្រាប់វាឲ្យបានណាព្រោះអីយើងរស់ក៏មិនបានយូរដែរវាឡើងគីឡូហើយ ឥឡូវចាំកូនមកទៀតអាចអង្គេះឲ្យប្រាប់ថាមាសប្រាក់នៅហ្នឹងកូនមក អេចាំអាឆ្កែអាឆ្មានេះវាអត់ចំណេញសោះអត់ចំណេញសោះហ่ะដេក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 សិនលើពូដេកសិនលើពូ ឆ្មាហ្នឹងឆ្មាឆ្មានេះលេលេលេទៅទៅទៅរួមដាក់ក្នុងក្នុងក្នុងខោខ្ញុំមកឯងមកមកកាត់ទៀតហ៎មកកាត់ទៀតឯងឆ្កែណានិយាយពី អញអញ គ្រប់កន្លែងកាយ ឯងអត់មើលអេអត់មើលឯងឡើយហើយអាករងឌីថ្ងៃនេះ ហេស្អប់ ថ្ងៃនេះបងមកលេងផ្ទះផងអញស្អប់អានឹងចឹងតាដេកលើពូកហើយបើឯងចូលវិញព្រុសព្រុសហើយបើចៅចូលមកសេរី ប៉ុន្តែលោកចូលអញមកជើងព្រុសគ្មានតំណែង បាទលោកអឺបាទបាទ ហេ ហេមកអត់ស្គាល់ជាតិឯងមើលចឹង ឆ្កែនេះឆ្កែកែ អើយចូលស្រងឆ្កល់ឆ្កែនោះវាញ៉ៃញ៉ៃចឹងអត់thấyភៀវមកលេងចាស់ អត់អីបងអត់អីអត់អី មកមកមកអីមកមកបងមកមក អញអា នេះអត់មើលឆ្កែមិនខំអញទៅមិនដែរ អេបាយបងឯងយូរអីសុកបាយហ៎ មានអីហើយមិន ចង់ផឹកស៊ីជុំគ្នាបងប្អូនម្ដងណា បងបាយនៅស្នេហ៍ស្នាខ្ញុំទៅផ្សារ បាទអូទៅទិញគ្រឿងទិញដងទិញអីមកអឺ បន្លែទិញ អីអីមកល្មៀតដីអីមក គិតគូអីឥឡូវបើថាមកឡ ឥឡូវហូបមន់ហ៎ ហ៎ មន់ហ៎ អូអញមកឆ្កែ ឆ្កែ ដូចឆ្កែដល់នេះ មន់ហើយ អើយមន់អញវាតលន់ហើយផ្ទះអញមកស៊ីមន់ស៊ីផ្ទះបាត់ ឥឡូវហូបអីពិសេសឥឡូវពិសេសពិសេស អារកសាច់ណាពិសេសពិសេសតិចមកវាឆ្ងាញ់តិចមក សាច់ពិសេសមានសាច់ឆ្កែ ហ៎ ធ្វើអានោះស៊ីមកបងអាខ្លាក់លោក ហ៎ អើថ្ងៃហ្នឹងហើយ អាមើល អាមានណាស់ដែរ ឆ្កែនេះមែនលោកលោក អីយ៉ា ឆ្កែឯងដូចរៀងរឹកមែនហ៎ ស៊ីថ្ងៃហ្នឹងហើយឆ្កែអានេះយើង មកមកមកអើមុំស៊ីដែរ មុំស៊ីឆ្កែវាយើងស្ងោទឹកដូងខ្លះទៅគរីខ្លះទៅ អូឆ្កែនេះចេះដែរ ចេះចេះចូលផ្ទះចេះបាទ ប៉ុន្តែអញបើស៊ីឆ្កែវាក្តៅ ឆ្កែក្តៅ ឆ្កែដាក់ទៅវាក្តៅក្នុងអញចង់ស៊ីឆ្មាវិញហ៎លក្ខណៈលក្ខណៈបុកមកហើយបកមកបញ្ជូឆ្មាឆ្ងាញ់ ឥឡូវស៊ីតែឆ្កែស៊ីតែឆ្មាមកហាក់សល់ហើយអ្នកសុកអ្នកភូមិមកស៊ីមក អើចង់លោណា វាយសម្លាប់មកយ៉ាអីចេះអីចេះ មើលយើងឃើញអត់ ឆ្កែឆ្កែអីច្រើនមែនអាប៊ុំ ឈី អីលោកមកពីណាវិញសិត តែឆោនោះស្រួលនិយាយគ្នាតែឆោនោះ មិនមិនលខោនច្រឡំរោងណា ស្អីគេលោកអីវិញ ហ្នឹងបបាលយមរាជ អូយមបបាលយមរាជខ្ញុំខុសអីលោក ពួកឯងអត់ដឹងទេ តែក្រូច ឯងកំពុងតែធ្វើបាបពីណា អត់អត់តន់សម្លាប់ណាណា ធ្វើបាបឆ្កែពងការី ឆ្កែ តែហ្នឹងឯងដឹងថាឆ្កែអ្នកណាទេ ឆ្កែឆ្កែខ្ញុំ ឆ្កែប្អូនខ្ញុំនេះ ណា ឥឡូវយើងប្រាប់ណា បាទ ឆ្កែនេះមិនមែនជាឆ្កែធម្មតាទេ បាទ ឈួតអីលោក មិនឆ្កែឈួតទេនេះជាឪពុករបស់ឯងពីជាតិមុន ពុទ្ធោលោកឪពុក អេកុំអាលជឿភ្លាមដូចដឹងគេប្រាប់មុនណា បាទដឹងក្រោយ ចង់ជម្រាបថាតាមពិតនេះគឺជាតាក្រូច តាក្រូច នេះជាតយ ជាតយ គាត់មានកម្មពីរសារក្មួយឯងយកនំចំណីលុយកាក់ទៅជូនគាត់ហ្នឹងគាត់ថាគាត់អត់ចង់បានទេបើគាត់យកគាត់សងវិញដែរពាក្យមួយម៉ាត់នេះហើយដែលធ្វើឲ្យគាត់ជពាក់កម្មក្មួយឯងស្លាប់ទៅចាប់ជាតិជាឆ្កែជាឆ្មាមកតាម បំរើកូនខ្លួនឯងនេះ អូយលោកគ្រូបាខ្ញុំដឹងហើយចាប់ពីថ្ងៃនេះទៅខ្ញុំធ្វើបុណ្យសក់ឧទ្ទិសកុសលជូនលោកឪពុកលោកម្ដាយខ្ញុំឲ្យគាត់បានទៅចាប់ជាតិជាតិណាណាកុំឲ្យខ្លាយជាសត្វឆ្កែសត្វឆ្មាអស់កម្មពៀពីថ្ងៃហ្នឹងទៅហើយនាំទៅធ្វើតែអំពើល្អលោកយមរាជ អរគុណចឹងសូមជម្រាបដល់បាទឪពុកម្ដាយទាំងឡាយដែលកូនជូនអ្វីក៏ដោយដូចជាលុយកាក់ផ្លែឈើទទួលយកអនុមោទនាដើម្បីឧទ្ទិសកុសលបានផលដល់កូនផង បាទអរគុណណាស់ បាទអរគុណច្រើនរឿងកំប្លែងខ្លីសន្មតចាប់តែប៉ុណ្ណេះរកកំហុសខុសឆ្គងក៏សូមខន្តីអភ័យ